រមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រធម្មជាតិល្អាងប្រនាងរំសាយសក់ដែលមានទីតាំងនៅភ្នំនិសរស្ថិតក្នុងភូមិក្បាលដំរីឃុំអន្សាចំបក់ស្រុកក្រកខេត្តពោធិ៍សាត់ចម្ងាយប្រមាណ65គីឡូម៉ែត្រពីទីរួមខេត្តនិងប្រមាណ8គីឡូម៉ែត្រពីផ្លូវជាតិលេខ5មានការកែប្រែមុខមាត់ថ្មីជាបន្តបន្ទាប់ព្រមទាំងទទួលបានការគាំទ្រពីភ្ញៀវទេសចរទៅលេងកំសាន្តច្រើនពិសេសក្នុងឱកាសដែលរាជរដ្ឋាភិបាលសោនថ្ងៃចូលឆ្នាំរយៈពេល5ថ្ងៃនិងពិធីបុណ្យភ្ជុំបិណ្ឌនាពេលថ្មីៗនេះរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រធម្មជាតិល្អាងព្រះនាងរំសាយសក់រកឃើញនិងស្ថាបនិកដោយអាយដាមអេងគុន្ធាអគ្គនាយករងអគិសនីកម្ពុជាអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចំរដ្ឋាភិបាលស្រុកក្រកនិងស្រុកកណ្ដៀងក្រុមការផ្ដាល់ថវិកាកសាងពីអាយដាមកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកអគិសនីកម្ពុជានិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចំរដ្ឋាភិបាលស្រុកក្រកនិងស្រុកកណ្ដៀងពិសេសបានការគាំទ្រពីអាយដាមបណ្ឌិតម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ទាំងស្មារតីទាំងផ្លូវច្បាប់ទាំងធនធានធម្មជាតិក្រោមគំនិតផ្ដួចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់អាយដាមអេងគុន្ធាបានកែប្រែមុខមាត់រមណីយដ្ឋានភ្នំនិសរពីកន្លែងស្ងាត់ជ្រងំមកជាទីតាំងរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រនិងធម្មជាតិជាទីមនោរម្យមកដល់ពេលនេះទើបតែកសាងបានប្រមាណ 20% ប៉ុណ្ណោះប៉ុន្តែមានការតេទៀងភ្ញៀវទេសចរពីគ្រប់ទីកន្លែងមកលេងកំសាន្តភ្ញៀវទេសចរទៅលេងនៅទីនោះនឹងបានឃើញទេសភាពជើងភ្នំដ៏ស្រស់ស្អាតមានសត្វក្ងោកមាន់ព្រៃសួនផ្កាគ្រប់ពណ៌ចម្រុះរូបសំណាក់ស្ត្រីខ្មែររូបសំណាក់អ្នកមានបារមីសត្វស្រុកសត្វព្រៃសត្វនៅក្នុងទឹកមានល្អាងព្រះនាងរំសាយសក់មានបន្ទប់ទឹកនិងកន្លែងអង្គុយលេងក្រោមដើមឈើមកលុបត្រឈឹងត្រឈៃចំណែកម្ហូបអាហារនិងបន្លែផ្លែឈើគឺធម្មជាតិពិតៗឆ្ងាញ់តម្លៃសមរម្យព្រមទាំងមានអនាម័យនិងបរិស្ថានល្អទៀតផងសប្តាហ៍នេះក្រុមការងារកំពុងរៀបចំស្ថាបនាស្ពានយោលគយគន់ធម្មជាតិនិងកសាងព្រះបដិមាសមាធិដែលមានព្រះភ្នែន5ម៉ែត្រគង់លើបលាំងសារពើសោតដែលនឹងលេចចេញជារូបរាងឡើងក្នុងពេលឆាប់ៗនេះអាយដាមអេងគុន្ធាបានប្រាប់បដិងថាជារៀងរាល់ថ្ងៃមានប្រជាពលរដ្ឋទៅលេងមិនដែលដាច់នោះទេពិសេសថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយបើការភ្ជុំបិណ្ឌថ្ងៃទី17និងទី18វិញមានភ្ញៀវពី5000នាក់ទៅ7000នាក់ក្នុងមួយថ្ងៃដែលមកតាំងពីរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តក្រុងផ្សេងផ្សេងអាយដាមថានឹងខិតខំកសាងរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រនិងធម្មជាតិល្អាងព្រះនាងរំសាយសក់នៅភ្នំនិសរនេះឲ្យប្លែកពីមួយខែទៅមួយខែដើម្បីបានជាកន្លែងកំសាន្តលេចធ្លោមួយទៀតក្នុងស្រុកក្រកតាក់ទងទៅនឹងវប្បធម៌ប្រវត្តិសាស្ត្រនៅភ្នំនិសរនេះអាយដាមអេងគុន្ធាបានជម្រាបជូនថាប្រជាពលរដ្ឋមានជំនឿទៅលើអរូបីតាំងពីមុនគ្រិស្តសករាជមកម្លេះកាលនោះមិនទាន់មានសាសនាព្រះពុទ្ធនៅឡើយទេគឺមុនសាសនាព្រាហ្មណ៍ទៅទៀតដែលគេហៅថាសាសនាជីវចលក្នុងសាសនាជីវចលនេះគេគោរពទៅលើប្រលឹងបុព្វបុរសដែលស្លាប់ទៅគោរពទៅលើអរុកអរិយអ្នកតានិងគោរពទៅលើការខុសមេបាជាដើមក្រោយមកចូលដល់គ្រិស្តសករាជទី1សាសនាឥណ្ឌាបាននាំចូលសាសនាព្រាហ្មណ៍មានអាចារ្យប្រហិបដើរតួជាអ្នកអប់រំព្រានប្រដៅដែលគេហៅថាសាសនាអតិទេពមកដល់សម័យចេនឡាឥណ្ឌាស្បែកក្រហមបាននាំចូលសាសនាព្រះពុទ្ធតែគេមិនបិទសាសនាព្រាហ្មណ៍នោះទេជាក់ស្ដែងទីនេះយើងមានរូបព្រះអង្គផ្ទុំដែលឆ្លាក់ជាប់នឹងជញ្ជាំងភ្នំកងវ៉ាជាទឹកតាំងស្រាប់គឺស្ថិតនៅក្នុងសម័យចេនឡានេះឯងចំណែកការគោរពជំនឿរូបីមានដូចជាការសូនរូបធ្វើពីស៊ីម៉ងគំនូគូដោយដៃនិងគំនូដែលដាប់ជាប់នឹងផ្ទាំងថ្មដើម្បីឲ្យកូនខ្មែរស្វែងយល់ពីអរិយធម៌វប្បធម៌របស់ខ្លួនឲ្យពួកគេចេះថែរក្សាបរិស្ថានព្រៃឈើនិងសត្វព្រៃមនុស្សយើងម្នាក់ៗបើមានជីវិតរស់
និងមានអាហារហូបចុកមួយថ្ងៃ3ពេលហើយគឺនៅត្រូវការភាពសប្បាយរីករាយថែមទៀតដូច្នេះហើយទើបមានការបង្កើតរមណីយដ្ឋានគ្រប់ខេត្តក្រុងដើម្បីផ្តល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋដើរលេងកម្សាន្តទាំងអស់នេះកើតឡើងបានដោយសារប្រទេសជាតិមានសុខសន្តិភាពយ៉ាងពេញលេញអគុណសន្តិភាពដែលបានមកពីការយកជីវិតទៅប្តូររបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា។